千古风流人。ពុយគ្រូសាឪពុកម្ដាយឯងពិតមែនថាស្លាប់នោះប៉ុន្តែគ្រូសាឯងត្រូវពឹងលើឯងជាអ្នកកសាងគ្រូសាឡើងវិញឥឡូវនេះផឹកថ្នាំឆាប់ជាថ្ងៃក្រោយមានយើងជាអ្នកជួយមើលថែឯងណាយកមកខាងនេះមកតាមខ្ញុំមកលោកបងឆាលៀនលោកបងទៅតាមអត់ទីនេះលោកបងមិនដឹងថាគេគឺជាមនុស្សអាក្រក់យ៉ាងណាទេយើងឲ្យគេយកថ្នាំយកឲ្យយើងដល់ខ្លួនឯងថ្ងៃក្រោយគេមិនហ៊ានដេញលោកបងទៀតទេសុសឺចំពោះអាត្មាជារឿងធម្មតាទេសង្គ្រោះជីវិតមនុស្សទើបសំខាន់ផ្សំថ្នាំតាមជំនឿលបងជាសង្ឃប្រាថ្នាព្រះមិនអាចបញ្យល់ទៅមនុស្សបែបនេះបានទេសុសឺជួយអាត្មាចុះអាត្មានឹងបញ្យល់គេឲ្យយល់ហេលបងឆាលៀវសម្មាសម្ពុទ្ធលោកម្ចាស់ជីហឺគឺប្រជាជនទៀតហើយពេលនេះជំងឺឆ្លងរាលដាលគ្រប់ទីកន្លែងប្រជារាស្ត្រហានចើ50ម៉ឺននាក់ស្ថិតនៅក្នុងសភាពគ្រោះថ្នាក់កន្លងមកប្រជារាស្ត្រតែងតែទិញថ្នាំពីហាងរបស់លោកឥឡូវនេះប្រជារាស្ត្រមានការលំបាកសូមលោកថកែបញ្ចុះតម្លៃថ្នាំសហការជាមួយនឹងមន្ត្រីសាលាស្រុកកុំចាត់ជំងឺឆ្លងចេញពីទីនេះនេះគឺជាអំពើបុណ្យដល់ធម៌របស់លោកហើយប្រជារាស្ត្រមិនព្រិចគុណរបស់លោកទេអញ្ចឹងថ្ងៃក្រោយហាងថ្នាំរបស់លោកនឹងកាន់តែលក់ដាច់ថែមទៀតលោកថកាជីសូមស្ដាប់តាមអាត្មាមួយម៉ាត់ទៅសាំងបុនបានបុនហឺមើលទៅបដិជគុណដូចជាមុខក្រាស់ពេកហើយហឺច្រើនបដិជគុណចេញពីហាងថ្នាំហើយលើតបោទៀតហឺមានសន្តិការទៅត្រូវការឧបត្ថម្ភប្រមាណ1500ដំឡឹងថាម៉េច1500ដំឡឹងសាំងបុនបានច្រើនប្រកាសជាទទួលផលបុនច្រើនពីចាស់តែងតែពោលថាមនុស្សសាមបុណ្យទេវតាថារសាសាមបាបទេវតានឹងប្រទានទោសសូមលោកសាអំពើបុណ្យឲ្យបានច្រើនដើម្បីជួយដល់ប្រជារាស្ត្រឲ្យផុតពីការលំបាកអញ្ចឹងទេវតាប្រកាសជាមានប្រតិមេតាថារសាលោកថាកែគ្រប់ពេលវេលាបានហើយបានហើយក៏មានសន្តិការច្រើនពីហ៎ចង់ឲ្យព្រះថារសាផងពួកលោកថារសាខ្លួនឲ្យមិនបានផងហឺត្រូវពឹងទៅលើគេដាក់បាត់ដើម្បីរស់តទៅទៀតអ្នកណាជឿប្រជាជននោះឆាប់ចេញពីទីនេះទៅលោកថាកែជីឱកាសមានតែមួយរះសាប្រាក់មិនសាអំពើបុណ្យដុតធូបតែមិនថ្វាយបង្គំព្រះគួរតែជឿអាត្មាមួយម៉ាត់ទៅហេតើប្រតិជនមានសន្តិការអស់ចិត្តហើយនៅវ៉ៃបាទដេញចេញពីទីនេះទៅចេញទៅមិនដឹងល្អអាក្រក់គ្មានសង្ឃឹមនៅកែមែនចេញទៅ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 ចេញទៅចេញទៅទៅចេញទៅចេញទៅចេញទៅលឿនណាចេញទៅលោកបងសឺលោកម្ចាស់អំអញមិញលោកអាចារ្យយ៉ាងនិយាយថាឆ្នាំដែលនៅក្នុងសំណាក់អានលើគ្រប់គ្រាន់ត្រឹមតែថ្ងៃស្អែកសភាពការតានតឹងប្រជារាស្ត្រនឹងមានគ្រោះថ្នាក់សូមលោកម្ចាស់សម្រេចបានឆាប់ទៅលោកបងសឺលោកបងចាន់លីតាមានរឿងអីហ្នឹងគឺឈីគួយមានបណ្ដាអាត្មាចេញពីផ្ទះធំធំណាស់ពិតជាមិនដឹងល្អអក្រក់មែនឆាគូសាយូសរសេរប្រកាសបិទនៅគ្រប់ច្រកលហកនៃក្រុងហាន់ជើងបញ្ជាហាងថ្នាំទាំងឯនៅហាងចុកបញ្ចុះតម្លៃជាបន្តបើមិនចឹងទេនឹងបិទហាងថ្នាំហើយដកហូតយកថ្នាំមកសាលាសុខទាំងអស់ប្រសាណាគួរតែធ្វើអញ្ចឹងយូរហើយបើមិនចឹងទេមិនអាចប្រមានដល់ពួកគេបានទេប៉ុន្តែលោកម្ចាស់ការលក់ថ្នាំបញ្ចុះតម្លៃគឺជារឿងស្ម័គ្រចិត្តទេបើសិនជារីកការចេញមុខដោយបង្ខំនោះប្រកាសជានាំមកនៅការទំនោះ
ហើយមនុស្សរាជការប្រកាសជាចាប់កំហុសរបស់យើងខុសហើយសាយូឆេគូនឹងឆ្លៀតពេលនេះធ្វើបាបប្រជារាស្ត្រកេងប្រវ័ញ្ចពីប្រជារាស្ត្រទោះជារឿងនេះលេចលឺដល់ព្រះអង្គនិងព្រះមហាសត្យានីក៏ដោយក៏យើងត្រូវតែធ្វើដែរចំពោះឈ្មោះដែលចិត្តអាក្រក់បែបនេះយើងត្រូវតែប្រើវិធីប្រជាការជាមួយនឹងគេម្ដងបាទគេបិទប្រកាសថាខាងខាងគេសុំឲ្យសុំឲ្យចោលឡាយតែឆ្នាំខាងខាងទាំងឡាយនៅហានចៅត្រូវតែបញ្ចុះតម្លៃខ្លាំងអ្នកដែលប្រចាំនឹងត្រូវបាត់ហាងចំណែកខាងឬឈើតែប្រមាណត្រូវតែដកហូតបញ្ចូលទៅក្នុងខ្លាំងរាជការលោកម្ចាស់ហាងខាងនៅហានចៅគ្រប់កន្លែងកំពុងតែគិតគូចោះតម្លៃឆ្នាំប្រជារាស្ត្រកំពុងតែរងចាំតែងពិតជាត្រេកអរពេលនេះសំណាក់អានលើកយើងមានឆ្នាំគ្រប់គ្រាន់អ្នកជំងឺក៏មិនមានបញ្ហាអីដែរប្រសើរណាស់លោកបងសឺតបស៊ឺហាងឋានទាំងឡាយបញ្ចុះតម្លៃមានតែឈីគួយនៀនទេដែលមិនប្រមបញ្ចុះគេប្រឆាំងមកជាសាលាស្រុកយ៉ាងនេះដូចជាប្តីប្រាស់ពេកហើយយើងពិតជាមិននឹកស្មានថាឈ្មោះអាក្រក់នេះគេរឹងរូដល់ម្លឹងសោះឯលើកបិទហាងឋានរបស់គេហើយដកហូតយកឋានទាំងអស់អេទៅយកដាក់បិទវាពួកលោកចង់ធ្វើអីនោះចង់ធ្វើអីនោះអឡុកចង់ធ្វើអីយើងមកបិទហាងឋាននេះណាស់ជីអេទាំងអស់គ្នាចង់ធ្វើអីហើយជប់សិនជប់សិនថានេះបាទជាបិទហាងឋានរបស់ខ្ញុំយ៉ាងនេះលោកឈ្មោះឈីគួយនៀនមែនទេបាទហើយគឺខ្ញុំដឹងហើយឈីគូនៀនឋានធំលោកធ្វើបាបប្រជារាស្ត្រស្ទុកឋាននៅក្នុងឃ្លាំងមិនព្រមលក់នៅក្នុងតម្លៃសមរម្យឲ្យប្រជារាស្ត្រប្រាប់ប្រាស់ទេប្រជារាស្ត្រកំពុងតែស្ថិតនៅក្នុងសភាពគ្រោះថ្នាក់បំផុតយើងមិនជាហាងឋានទៅប្រមាណបញ្ចុះតម្លៃឋានមានតែហាងរបស់លោកទេដែលប្រឆាំងនឹងបញ្ជាហើយនេះហើយយើងបាត់ហាងរបស់លោកមិនឲ្យលោករកស៊ីតង់ទៅទៀតទេលោកមិនចាស់ស៊ូហាងឋានរបស់ខ្ញុំបញ្ចុះតម្លៃឋានការខាត់បងអ្នកណាជាអ្នកទទួលខុសត្រូវគឺរាជការឬមួយខ្ញុំទទួលខុសត្រូវខ្លួនឯងលឿននេះមិនចត់តម្លៃធម៌គឺដើម្បីជួយដល់ប្រជារាស្ត្រជីវិតមនុស្សសំខាន់ត្រូវតែជួយសង្គ្រោះហើយរាល់ការខាត់បងរបស់លោកនៅពេលដែលគ្រោះថ្នាក់កន្លងផុតទៅរាជការប្រកាសជាដោះស្រាយជូនលោកបានន័យថាថ្ងៃក្រោយចាំទូទាត់ដល់ខ្ញុំហឺទូទាត់ប្រហែលទៅលោកមិនចាត់ដឹងទេបើសិនជាហាងថ្នាក់របស់ខ្ញុំលក់តាមតម្លៃរាជការកំណត់តើខ្ញុំត្រូវខាត់បងប្រហែលបើសិនជាខ្ញុំប្រាប់លោកពីចំនួននៃការខាត់បងប្រហែលជាប្រាក់ខែរបស់លោកម្ចាស់មួយជីវិតក៏សងខ្ញុំមិនរួចដែរឈីគុនៀនលោកកុំចាំប្រកែកទៀតអ្វីដែលលោកបងខាន់គឺលោកយកពីប្រជារាស្ត្រមកទេតែក្នុងពេលដែលប្រជារាស្ត្រមានការលំបាកលោកបាទជាមិនព្រមជួយលោកនិយាយនេះគឺជារឿងរបស់លោកខ្ញុំនិយាយគឺជារឿងរបស់ខ្ញុំលោកជាមន្ត្រីនិយាយតាមបែបមន្ត្រីខ្ញុំជាឈ្មោះនិយាយតាមបែបឈ្មោះលោកមានច្បាប់របស់លោកខ្ញុំមានច្បាប់របស់ខ្ញុំបើសិនជាលោកយកច្បាប់របស់លោកមកគម្រាមកំហែងឈ្មោះរស់ស៊ីដូចជាពួកយើងនេះគឺជាអំពើប្រដាច់កោឋានធំសង្គ្រោះជីវិតមនុស្សគឺជារឿងសំខាន់ដើម្បីផលប្រយោជន៍ខ្លួនឯងលោកបាទជាមិនជួយអ្នកដទៃរហូតដល់ធ្វើគេស្រាប់គឺជារឿងខុសច្បាប់រាជការមិនបានឲ្យលោកធ្វើយ៉ាងនេះទេបងបិទហាងឋានរបស់គេហើយដកហូតឋានភ្លាមបាទបងពួកយើងចាត់ការអីឈប់សិនលោកមច្ចាស៊ូលោកមច្ចាវ៉ាងហើយបានជួយលោកមច្ចាមកទីនេះលោកមច្ចាស៊ូអ្វីឈីគួយនៀននិយាយនោះសំហេតុសផលណាស់ឈ្មួញក៏មានរបៀបរកស៊ីរបស់ឈ្មួញលក់ដូរក៏ស្ម័គ្រចិត្តរាជការមិនអាចបង្ខំបានតំបន់ហាត់ជើជាតំបន់មួយដែរយើងដកពន្ធធ្ងន់បំផុតលោកម្ចាស់ស៊ូបើសិនជាធ្វើយ៉ាងនេះដល់ពេលនោះឈ្មោះគ្រប់គ្នាប្រកាសជាមានការភ័យខ្លាចឈ្មោះឈប់រកស៊ីពន្ធកាត់បន្ថយធ្វើឲ្យប៉ះពាល់ដល់រាជការលោកម្ចាស់ស៊ូតើលោកអាចធានាខុសត្រូវបានទេលោកម្ចាស់វ៉ាងនេះគឺជាករណីចាំបាច់ជំងឺឆ្លងនៅហាន់ចៅបើសិនជាមិនព្យាបាលទេជំងឺនេះរាលដាលទៅឆ្ងាយប្រកាសជាមានគ្រោះថ្នាក់ហាន់ចៅនៅខ្លាញ់ទើបជាទីក្រុងខ្មោចជាមិនខានលោកម្ចាស់និយាយតែមើលតាមមួយណាសំខាន់ជាងលោកបច្ចាស៊ូនិយាយនេះជ្រុលពេកហើយនៅកន្លែងណាដែលមិនដែលមានជំងឺឆ្លងមិនដែលមានមនុស្សស្លាប់បើសិនជាគេគ្រប់គ្នាដូចជាលោកចឹងអ្នកដាហ៊ានបើកហាងឆ្នាំទៀតនោះព្រះមហាក្សត្រយ៉ាងនេះមានព្រះរាជបញ្ជាលុបច្បាប់ចាស់ចោលកែទៅជាច្បាប់ថ្មីបញ្ចប់ប្រជែងការរកស៊ីជាមួយនឹងឈ្មួញលោកក៏មានការឯកភាពដែរហេតុអីបានជាថ្ងៃនេះលោកប្រជែងផលប្រយោជន៍ជាមួយនឹងរាជទៅវិញលោកមិនចាស់វ៉ាងលោកមិនចាស់និយាយនេះបានន័យថាលោកមិនឯកភាពឲ្យខ្ញុំបាត់ហាងឆ្នាំនេះមែនទេហាងចៅគឺជាកន្លែងដែលដកពុតច្រិតបំផុតហាងទៀតវិញមិនអាចបិទបានទេចុះបើសិនជាខ្ញុំនៅតែចង់បិទហាងតាមនេះយើងនឹងជម្រាបដល់រាជការថាលោកម្ចាស់ធ្វើឲ្យបំផ្លាញផលប្រយោជន៍របស់ឈ្មួញអុកលុកទីផ្សារមិនគិតពីច្បាប់របស់រាជការប្រជែងផលប្រយោជន៍ជាមួយឈ្មួញរាជការប្រកាសជាដាក់ទោសដល់លោកលោកម្ចាស់ស៊ូដល់ពេលនោះមិនត្រឹមតែកាត់ប្រាក់ខែកន្លះឆ្នាំរបស់លោកតែប៉ុណ្ណោះទេលោកតាមការពិតលោកធ្វើអញ្ចឹងដោយសារតែរឿងនេះក៏ភ្លេចដោះយើងជាមន្ត្រីបើកការខុសត្រូវស្រុកទាំងពីរមិនថាហាត់ជើដឹកជើជាងឋិតក្នុងក្រោមការគ្រប់គ្រងរបស់យើងហើយព្រមទាំងគ្រប់គ្រងប្រកាសតាមស្រុកនិងចំនួនពុនយើងមិនឲ្យលោកបាត់ហាងលោកហ៊ានប្រឆាំងនោះបានន័យថាលោកប្រឆាំងនឹងច្បាប់មហាសុខហើយវ៉ាងអ៊ី
បើសិនជាជំងឺឆ្លងនឹងហានចូលរៀងដាលធ្វើប្រជារាស្រ្តចាស់នោះយើងនឹងធ្វើឲ្យលោកធ្លាក់ពីតំណែងហើយទម្លាក់លោកចូលក្នុងបឹងស៊ីអ៊ូអត់ទេស៊ីយើងហ៊ាននិយាយយើងនឹងធ្វើឲ្យបានវ៉ាងអ៊ីគឺជាមន្ត្រីល្ងីល្ងើពុករលួយមិនគិតគូរពីការស្លាប់របស់ប្រជារាស្រ្តការពារតែផលប្រយោជន៍របស់ឈ្មោះអាក្រក់យើងនឹងប្រឹងគេលោកម្ចាស់កុំខឹងអីហាងថ្នាំផ្សេងៗបានបញ្ចុះតម្លៃថ្នាំហើយសំណាក់អានលើយើងអាចដោះស្រាយបានមួយរយៈទៀតអ្នកជំងឺក៏មិនទាន់មានគ្រោះថ្នាក់លោកម្ចាស់កុំផ្ទះសាពេកណាយើងគួរតែគិតឲ្យបានវែងឆ្ងាយរកវិធីផ្សេងទិញថ្នាំទុកទៅជាការល្អម្យ៉ាងយើងចេះតែឆ្ងល់ឈឺគួយនេះគឺជាឈ្មោះតូចតាចសោះហើយដើម្បីបានជាក្អេងក្អាំងមិនគោរពច្បាប់របស់សាលាស្រុកយ៉ាងនេះតាមការពិតគេមានវ៉ាងអ៊ីនៅពីក្រោយធ្វើជាខ្នងមកអាយរបស់គេសោះគេទាំងពីរនាក់ជាឈ្មោះនឹងមតិគប់កាត់គ្នាបានហើយលោកម្ចាស់កុំគិតពីរឿងនេះទៀតរឿងលើកនេះខ្ញុំសូមអរគុណលោកម្ចាស់ផងហើយអ្នកលោកម្ចាស់ផងនេះគឺជាយិនសិនល្អ5នាលសូមលោកម្ចាស់ទទួលដោយអនុគ្រោះណាបបាត់ថ្ងៃនេះវាដូចជាអស់កម្លាំងល្អណាស់ខ្ញុំនឹងយកទៅពៅសុខភាពចូលសូមអរគុណលោកម្ចាស់ហើយសូមជួយសូមជួយសូមជួយលោកម្ចាស់លោកម្ចាស់វីបោះហើយអ្នកប្រុសឈឺហើយហ៎ជាជំងឺអីហើយបានជាធំព្រឹងស្អុយអាក្រក់ម្លេះលោកម្ចាស់ឆាប់ជួយគេផងតើយំយំយំដឹងថាពីយំលោកម្ចាស់អ្នកប្រុសយើងប្រហែលជាមានជំងឺឆ្លងទីដឹងគេថាអ្នកដែលមានជំងឺបែបនេះក្តៅក្នុងខ្លួនហើយព្រមទាំងមានក្លិនស្អុយចេញពីខ្លួនទៀតផងហេតុនេះហើយថាម៉េចមិនគួរអញ្ចឹងទេជំងឺនេះមានតែនៅក្នុងខ្លួនរបស់អ្នកស្រុករឿងឲ្យចូលក្នុងផ្ទះរបស់យើងលោកម្ចាស់កាលពីប្រហែលថ្ងៃមុនប្រសងឆានលីមានសង្ឃិកាថាម៉េចខ្លះលោកថាសាងបុណ្យបានបុណ្យសាងបាបបានបាបនេះគឺជាជំងឺនេះនិយាយព្រះប្រាស់ឬនេះយើងមិនជឿទេចំណាយយើងជឿទៅលើប្រាក់ច្រើនជាងបានហើយកុំនិយាយច្រើនពេកឆាប់ទៅហៅគ្រូពេទ្យមកបន្ទាប់មកយកថ្នាំល្អល្អយកទៅដំរួចហើយយកមកជូនអ្នកប្រុសផងទៅបាទឈប់យំទៅយំបានកាអីកូនប្រុសអូយកូនប្រុសលោកម្ចាស់ស៊ូមកហើយយ៉ាងមិនទៅហើយជាច្រើនហើយឡនលោកម្ចាស់ស៊ូលោកម្ចាស់ស៊ូលោកជាអ្នកសង្គ្រោះពួកយើងលោកម្ចាស់ទីនេះមានមេរោគច្រើនណាស់លោកម្ចាស់ក៏មកអីពួកខ្ញុំអរគុណលោកម្ចាស់ហើយលោកម្ចាស់ចាប់ត្រឡប់ទៅវិញទៅខ្ញុំគឺជាមន្ត្រីមូលដ្ឋានរឿងឯថាមិនមកម្យ៉ាងទៀតជំងឺនេះខ្លាញ់ខ្ញុំវាមិនអាចធ្វើឲ្យខ្ញុំបានទេលោកម្ចាស់ពួកកែនិយាយលេងមែនមានសំណាក់អានលើយើងទាំងអស់គ្នាទៅតែប្រឹងប្រែងកុំឲ្យជំងឺនេះមកធ្វើបាបពួកយើងទៀតគ្មានបានកើតបែបតើឯផ្សំថ្នាំយ៉ាងម៉េចទៅហ៎គេផឹកថ្នាំដូចជាស៊ីបាយទៅហើយតែដូចជាមិនឃើញធូរស្រាលសោះអាយចង់ធ្វើឲ្យអ្នកប្រុសស្លាប់លោកម្ចាស់ខ្ញុំមិនហ៊ានទេបើអញ្ចឹងនឹងចាប់មិនទៀតទើបផ្សំថ្នាំនៅសំណាក់អានលើកមកលោកម្ចាស់ខ្ញុំក៏ទៅដែរប៉ុន្តែព្រះសង្ឃមានសង្ឃិកាថាត្រូវតែយកប្រាក់ទៅទិញយ៉ាងច្រើនណាស់មកកាក់ពីកាក់តែប៉ុណ្ណោះទេសម្រាប់អ្នកក្រីក្រគឺប៉ុណ្ណឹងតែសម្រាប់លោកម្ចាស់គឺមួយកញ្ចប់200ដំឡាំងអញ្ចឹងមិនក៏មិនប្រាឈ្មោះរបស់អ្នកផ្សេងទៅទិញទៅមិនកើតទេគេថាត្រូវតែមានមេភូមិបញ្ជាក់អាយ៉ាអញ្ចឹងមិនក៏មិនឲ្យប្រាក់ទៅលោកមេភូមិខ្លះទៅលោកម្ចាស់
ลูกไม่พุ่มสตับแต่บัญชีสนาสรกเต้าเฮยเรื่ององนะไอ้แต่โยรูปมนต์ทำแล้วบอกกี้โยผสมเต้าไปจับเรื่องบัตรเฮยรูปมนต์ทำเนื้อขลุ่นสู่ซื้อมันยกเจนผีขลุ่นยกยังไม่นังกาเต้าเฮ้จังกี้จังโยปราบไปยืมเงินดีกลายเป็นสังนุกีถากครูไอจีบรูมีทอไปตาเหมือนดีฮะท่านนี้มันจะเกยขมิ้นไปตาจะปวดยืงจ้องเตี้ยพระไปยืงชาติอย่างนี้มันอาจจะรวยตีก้มสักเข้ามาซ้อลูกมาจ้าชีวิตคนสำคัญจริงบ้าขนมเตี้ยยืงมีหน้ามีจมูกแบบนี้ประกาศเชี่ยมันแมนจมไหนประปนังเต้ชีวิตคนเพราะสำคัญนะลูกมาจ้าน่ะตกประจังนี้ตาบ้านไปยาวไอเตี้ยเฮ้ยจังกบานเดี๋ยวออกประมาณกี่จบเปรียสังทาเตรกาปรำกี่จบปรำกี่จบคือแบบพอดมลงแต่จียงเปียได้ประสังนุตีไปยังปรำร้อยดมลงแต่ยอดปรำกี่จบบ่บ้านปะได้จักรุณปะได้จักรุณท่านนำระบบปะได้จักรุณมวยกี่จบคือปีร้อยดมลงไม่เตะแล้วนี่ช่อมมายอดปรำกี่จบสาธุสาธุจะมาตามมาทำไมมองแล้วบ้านฉันเลี้ยงตาละบอกดังเต้เป็นนิทามลางทลายเตียดไทยนะเอ้ยลางทลายเตียดไทยยะลางประมาณเตียดมวยกันชอบใบร้อยดำลังใบร้อยดำลังการผีเปรกมันขี้ชมมาเต้นกีทาปีร้อยดำลังเติบแต่ประมาณมองซ้อไอ้แล้วลางมวยกันชอบมวยร้อยดำลังแต่ไทยจัดอักระไปไทยแง่หน้าเราสีแบบนี้เพื่อจะเจ้าพลันเต้เต้ยืมมันเต้นสารจัดบ้ามันเต้นเช่นเพื่อตีนี่ก็มาของคานปูยิงเราสีเนี่ยไม่บานเจี๊ยนอย่างนี้เลือกรูปเปิดต่อประมาณเต้ใต้บักกะตีเน่ผู้ไอ้บ้านได้ทำไม่ดังเกติงตาบกะตีจำได้ชมติ๊กใบร้อยดำลังดูจิตเฟอร์บ้าปุกชมไปยัยผู้ยืงมันเห็นเฟอร์บ้าลงตีผู้ยืงคือจินอารอซีเฟอร์ไว้กันนั้นคือจักรสมานฉันบ้านฉันจะมีรัฐเพียบเต็งเต้แต่นานแต่จ้อผู้ยืงมันมาคำตีลูกเน่เน่ชาวกัวกิแล้วบอกฉันเลี้ยงแล้วบอกจินมีสังในการถ่าสร้างบ้านบ้านบ้านสร้างบ้านบ้านบ้านนี่ฮะคือจินอาสังบาปนู่สมออกคุณครูไปบ้านหายตัวจบลงมาจ้าวิวให้เพียงแต่เต็งทนำปีสำนักอันละแต่ปุกเกธาทนำลางทลายติดให้ขนมมวยกันจับคือใบร้อยดำลังฮะถามไหมลางมาร้อยดำลังติดให้ไม่ให้ช่างไรโย่กลมติงตู้ทราบก็มันติงได้ลงมาจ้าบ้านหายบ้านหายกลมขังไอ้ไอ้ตะโกนเชียร์ลางไปเบียภาษาเชียงเอาไปเอาไปเตี้ยลางทลายก็ลางทลายเตอร์ลำไรประมาณก็มันจังไม่ฟอลได้คือพวกเกจังชลิปิดได้ยืมเงินการลำบากมาทบบ้าแบบปุ่ยยืมนึกครั้งลูกนี่ตามมีทำไปหน้าทรายดาวบลังนู้ฮะเกทัวนี้ดูจีจะบาดก่อยืมหูหายไปเฮ้ยพวกเกจีมนุษย์ได้ขมิ้นไปตาทอดนึกส่งคลุนเปรียบดูจีใบซ่าจะจุชิมอย่างจังบานเฮ้ยเรื่องแต่นี้เป็นจังแต่เฮ้ยตรอมมันเตยเตยนะเฮ้ยจอมจะปฏิปักษ์เหมือนมนุษย์จัดอักรมันไอ้ที่ปุ๋ยยิงตรอมสันตุตีซาลาโยพรำร้อยดับลังตัวไทยมาพูดกี่ตัวมาลงมาจ้าบัดดังฐานเจ้าไทยมุ่นยิงเอาพระตะสังนุบัตตาเฮ้ยฮึฉับลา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 บ้านซึ่งกินเนื้อสัตว์ติดขัดช่องต่อจิ้งจิ้มปุ๋ยยิงขับรถแต่เลื่อนเลื่อนฉับตื้อต้องเจี๊ยบปั๊บปิดช่องแล้วนะตักปุ๋ยยิงตะขันเอาไว้เติมพุกกระดกนี้ที่มีช่องที่ผู้มีกระสังนาทีดุสันตื้อเดี๋ยวจับไอ้เตี้ยฉับเป้าไอ้นาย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 ปู่ไอ้ไม่ลือเตี้ยโกนเพราะระบาดโลตะกายชีขนมหางเย็นไว้ก็มีจุดคือฉลองไอ้เราดิจิตต์ต่อไปสลับหายนะไม่เหรอปัดแบดหายตามการปัจจุบันในการตายจะพูดเนี่ยไกลกรองถ้าได้บ้านเชียงเมียงก็ชื่อได้ปีแรกในครองพิธีระบาดตะกายหางทรัมต่างมูลตามเมื่อเติมจุดมือนี้มันตอนตนาชงไงเต้ให้กันตะครั้งเชียงบนตะเตี้ยแบดเฮ้ยไอเบ็ดตะเตี้ยตามพุทธเทวดาจุดมือนี้ก็ชกขัดตะเฮ้ยบันทึกสมาธารีบนั่งตะเวงก็สับไตฟื้นตกเพลียมท่านนานนั้นเนี่ยนั้นทวดเทวดาจุดมือมันสมาจัดยอมยีทากาปีประบาดกายบนโลมจ่าสู้เจดีย์ยีก็มันคล้ายจุดมือเทวดาจุดมือเทวดาทวดไอก็มันบานบัดต่อบ่โกนพระรบาลโลมจ่าชีก็สับแต่เบ็ดจุดมือนี้ตาหรือนี่ไม่ก็ใจดอดคลากมาแล้วชกดูจีบันยุลตอดแต่ซอการประกันจังไงดูมันจากสู้ท้าไอ้เทวดาจมูกเทวดาจมูกมันสับจัดเต้มันนอนให้วีบอทมให้ท่านเจ้าประกอบจะมีครูทนามันต้องทำมนุษย์ทราบประมาณเนี่ยเต้เต้ดาวใบก็อ่อยครูทนาผู้ยืมกู้แต่จะเจ็ดปีหัดเจ้าสัตว์หัดเจ้าคือดาวบรรพเตี้ยเต้เต้าให้ชีวิตสำคัญนะ
ពួកយើងទៅផ្ទះរៀបចំអីវ៉ាន់ចាក់ចេញពីហានជើងទៅទៅណាជុកក៏ទៅវិញរៀបចំអីវ៉ាន់ដែរណាត្រហត្រហើយពួកយើងទៅចាក់អីវ៉ាន់ឲ្យចាប់ដល់ទៅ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 ផ្ទះជាងខាងនោះទេអេជុកជុកជុកចង់ធ្វើអីហ្នឹងជុកជុកជុកពួកខ្ញុំត្រូវការចេញទៅឲ្យពួកខ្ញុំចេញទៅឲ្យពួកខ្ញុំចេញទៅមកលឿនឡើងលឿនឡើងអេណែអេជុកសិនជុកលឿនឡើងលឿនអ្នកនេះជុកសិនជុកសិនធំធំណាអ្នកណាផ្សព្វផ្សាយពាក្យចចាមបារម្ភប្រទេសប្រាសនេះជំងឺនេះយើងបានមកក្រាបរួចតើហើយម្យ៉ាងទៀតតាំងពីយមកាសំណាក់អានលើមកគ្មានអាណាសាប់ទេហើយអ្នកជំងឺរាប់រយអ្នកក៏ជាសះស្បើយមិនក៏ថាទេវតាជំងឺមិនសមាចិត្តនិយាយប្រទេសប្រាសពេកហើយស៊ូស៊ូពេលនេះប្រជារាស្ត្រនៅក្នុងសុកណាក៏មានការភ័យខ្លាចហើយនេះហើយយើងត្រូវតែរកវិធីដោះស្រាយជាបន្ទាន់បើមិនចឹងទេការខំប្រឹងប្រែងរបស់យើងនឹងខ្លាញ់ទៅជាអត់ន័យហើយលោកអាចារ្យស៊ូបដាជគុណឆានលាវមានសកម្មការត្រឹមត្រូវយើងមិនត្រឹមតែហាប់ខត់បញ្ជារាជចេញពីស្រុកទេនោះប្រៀបដូចជាការពៀទឹកចំនួនចឹងត្រូវឲ្យទឹកបរហូតទៅកន្លែងផ្សេងមិនត្រូវទប់ទឹកទាំងបខំតាមមានមធ្យោបាយអីអាចធ្វើឲ្យប្រជារាជឈប់មានការភ័យខ្លាចហើយការព្យាបាលជំងឺបែបនេះវាពិតជាពិបាកពេកហើយហើយនេះហើយបានជាប្រជារាជមានការភ័យខ្លាចយ៉ាងនេះបដាជគុណបដាជគុណបដាជគុណចំមែនហើយអ្នកប្រុសយើងពិសាថ្នាំប្រាំកញ្ចប់នៅតែមិនឃើញធូរស្រាលទៀតមិនអាចទេអ្នកជំងឺនៅទីនេះប្រើតែប្រាំកញ្ចប់ជាសះស្បើយហើយមកពីលោកម្ចាស់ពួកឯងកេងប្រវាញ់ប្រាប់ប្រជារាជនេះម្ចាស់របស់ពួកឯងគឺតកាឈីនៅហាងធម្មវិញ្ញាណមែនទេបាទមកពីគេសាងបាបកម្មធ្វើទេវតាមិនសប្បាយចិត្តអេមិនពិតទេមិនពិតទេមិនពិតទេគេយកធម្មថោយកទៅលក់ថ្លៃយើងបាត់ហាងរបស់គេដែលសារតែចង់គេចំណាយប្រាក់ទេវតាក៏ចង់ជួយគេដែរប៉ុន្តែគេមិនស្ដាប់ហើយប្រឆាំងនឹងម្ចាស់របស់យើងហើយរឿងដាក់ក្រក់ជាងនេះគេវាយបដិជនឆានលាវបានន័យថាគេមិនគោរពព្រះទេវតាមានរឿងអីសប្បាយចិត្តហើយជំងឺរបស់អ្នកប្រុសឯងរឿងអីថាមិនធ្ងន់ធ្ងរនោះបើសិនជាគេនៅតែមិនកែខ្លួនទេរឿងគ្រោះថ្នាក់ប្រហែលជាមិនអាចជៀសផុតឡើយត្រូវការថ្នាំប្រមាណកញ្ចប់ទៀត3កញ្ចប់ថាម៉េច3កញ្ចប់ទៀតហ៎យកបាននេះថាត្រូវការ900ដំឡើងទៀតហ៎អីយ៉ូហូយ៉ូយើងស្មានមិនដូចជាគេស្មានបានហើយបានជាចំណាយ1500ដំឡើងទៅហើយចំណាយ900ដំឡើងទៀតទៅបើមិនអញ្ចឹង1500ដំឡើងនោះនឹងខ្លាចទៅជាអត់ប្រយោជន៍ពួកគេហាក់ដូចជាចង់សម្លាប់យើងទៅហើយលោកម្ចាស់ស៊ូស៊ឺគេនិយាយថាគេនិយាយថាម៉េចគេថាលោកម្ចាស់ប្រមាថដល់ទេវតាប្រមាថទាំងព្រះជាម្ចាស់ម្ល៉េះហើយជំងឺអ្នកប្រុសមិនជាទេនិយាយប្រេះផ្ដាស់ហើយលោកម្ចាស់យើងចំណាយប្រាក់ទៅប្រាក់900ដំឡើងទុកថាថ្វាយទេវតាធ្វើយ៉ាងណាឲ្យបានសុខទៅណាហីអូហើយធ្វើបាបយើងពេកហើយធ្វើបាបយើងពេកហើយអើយដល់ចុះឲ្យទៅពួកគេទៅឲ្យទៅពួកគេទៅយ៉ាងច្រើនណាស់900ដំឡើងឯណោះហើយយ៉ាបាត់ដឹងថាអញ្ចឹងយើងមិនចាំបាច់ធ្វើដូច្នេះទេមិនបាច់យកយិនសិនល្អតើឲ្យលោកម្ចាស់វាងនោះទេពិតមែនហើយអូយខាតតតងប់បងប្អូនទាំងអស់គ្នាចាំស្ដាប់លោកម្ចាស់ស៊ូមានបញ្ជាសូមយកម្សៅក្រែមគ្រឿងក្រអូបក្នុងផ្ទះម្សៅផ្កាគ្រឿងក្រអូបយកមកសាលាស្រុកមកអូបាសកអាត្មាមកបិណ្ឌបាតតែមិនទៀមទីអ្វីទេយកតែក្រែមម្សៅហើយនឹងគ្រឿងក្រអូបតែប៉ុណ្ណោះថាបិច្ចម្សៅក្រែមគ្រឿងក្រអូបលោកម្ចាស់យ៉ាងមិនទៅហើយម្ដងនេះបានធូរច្រានហើយខ្លួនកលែងក្តៅដែរប៉ុន្តែនៅស្លេះបន្តិចបន្តួចថ្នាំនៅក្នុងហាងអានលឹកណាពិតជាស័ក្តិសិទ្ធិមែនតែនហើយថ្នាំប្របីកញ្ចប់ចំណាញ់យកឈាមរបស់យើងអស់2400ដំឡឹងបាននៅតែមិនជាទៀតយើងនៅទៅកំទេចសំណាក់អានលើកនោះចៅព្រៀងអេលោកម្ចាស់ឈប់ខឹងទៀតទៅឲ្យតកូនយើងជាណានិងពិតជាការល្អណាស់លោកម្ចាស់វីវោហើយវីវោស្អីទៀតហើយជំងឺរបស់អ្នកប្រុសជាទៅហើយថ្នាំរបស់គេឡើងថ្លៃក៏ឡើងទៅអត់តាកតោកអីជាមួយនឹងយើងទេមិនមែនទេលោកម្ចាស់នៅក្នុងស្រុកណាក៏គេនិយាយដែរថាលោកម្ចាស់ស៊ូនៅក្នុងសំណាក់អានលើកប្រើពាក្យធ្វើឲ្យទេវតាមិនសប្បាយចិត្តទេវតាជំងឺខឹងពេកបានជាធ្វើឲ្យអ្នកប្រុសយើងមានជំងឺបែបនេះហេតុនេះហើយអ្នកមានគេភ័យបារម្ភអ្នកក្រក៏ខ្លាចនាំគ្នារត់ចោលស្រុកលោកម្ចាស់ស៊ូលឺដូច្នេះខឹងសម្បើមណាគេថាពាក្យចចាមអារ៉ាមគឺលោកម្ចាស់ទេជាអ្នកនិយាយគេនឹងកាត់ទោសដល់លោកម្ចាស់
ប៉ុន្មានថ្ងៃនេះយើងនៅតែក្នុងផ្ទះមិនអាចចេញទៅដល់ទេតើមានពាក្យចាប់បារម្ភមកពីណាហេតុអីបានចំពោះគេចោទយើងយ៉ាងនេះលោកម្ចាស់កំភៃអីខ្ញុំទៅសាលាស្រុកសួរច្បាស់មានអ្នកប្រចាំការម្នាក់ដែលធ្លាប់ស្គាល់ខ្ញុំគេនិយាយថាលោកម្ចាស់សួរម្ដងនេះនឹងដេញដោពីកំហុសរបស់លោកម្ចាស់គឺជារឿងតាក់ទងនៅលោកម្ចាស់មិនព្រមមកចុះថ្លៃឆ្នាំនេះគឺជាបញ្ជារបស់លោកម្ចាស់ស៊ូតែលោកម្ចាស់មិនព្រមគោរពពេលនោះលោកម្ចាស់ស៊ូចង់បិទហាងឆ្នាំយិនវ័យរបស់លោកម្ចាស់ក្រោយមកលោកម្ចាស់ក៏អញ្ជើញលោកម្ចាស់វ៉ាងអ៊ីមកដោះស្រាយម្ល៉េះហើយលោកម្ចាស់ស៊ូគាត់មិនសប្បាយចិត្តខ្លាំងណាស់ចង់តែចាប់កំហុសរបស់លោកម្ចាស់ឥឡូវនេះលោកម្ចាស់វ៉ាងអ៊ីធ្វើការឆ្ងាយមនុស្សហាន់ចៅលោកម្ចាស់ស៊ូក៏ឆ្លៀតពេលនេះធ្វើបាបលោកម្ចាស់តែម្ដងហ៎អញ្ចឹងតើធ្វើយ៉ាងម៉េចទៅតើយើងពិតជាមានគ្រោះថ្នាក់មែនទេកម្ពីកម្ពីលោកម្ចាស់កំភៃអ្នកសាលាស្រុកនោះនិយាយថារឿងនេះអាចដោះស្រាយបានទេតើដោះស្រាយយ៉ាងណាទៅពេលនេះសំណាក់អានលកំពុងតែខ្វះថ្នាំបើលោកម្ចាស់ចិត្តបានឧបត្ថម្ភថ្នាំប្រកាសជាផុតពីគ្រោះថ្នាក់លោកម្ចាស់ឧបត្ថម្ភទៅឧបត្ថម្ភទៅលោកម្ចាស់ស្ដាប់បានដែរទេនេះជាគ្រោះថ្នាក់มันអាចគិតទៅណារួចទេឧបត្ថម្ភប្រាក់ឬថ្នាំដាំបែបបានសុខទៅណាមែនហើយលោកម្ចាស់ស៊ូស៊ឺជាមន្ត្រីលោកម្ចាស់ជាឈ្មួញធ្វើយ៉ាងណាអាចឈ្នះគេនោះយកល្អឧបត្ថម្ភប្រាក់ឈប់ទាស់គ្នាស្រស់ស្រួលនឹងគ្នាវិញថ្ងៃក្រោយការរកស៊ីមិនចាំបាច់បារម្ភតទៅទៀតដែរហើយមើលទៅត្រូវចំណាយប្រាក់រំដោះគ្រោះទៀតហើយតើលើកនេះយើងត្រូវចំណាយប្រមាណ 8,000 ដំឡឹងបើជ្រុលជាងចឹងទៅហើយថ្ងៃក្រោយហាក់អានលើក៏អាចទិញថ្នាំពីហាងរបស់យើងបានប្រាក់8,000ដំឡឹងនេះឧបត្ថម្ភទៅសំណាក់អានលើចុះបាទលោកម្ចាស់ពិតជាចិត្តតលាយថ្នាំឬឈើគ្រប់គ្រាន់ហើយឈីគួយនេះគេឧបត្ថម្ភប្រាក់8,000ដំឡឹងមកយើងយើងក៏យកប្រាក់នេះទៅទិញថ្នាំឬឈើយ៉ាងច្រើនគូផ្សំនឹងហាងថ្នាំផ្សេងផ្សេងឧបត្ថម្ភមកមួយចំនួនទៀតពិតជាគ្រប់គ្រាន់ហើយឈីគួយនេះចំណាយប្រាក់ដើម្បីកិច្ចអភិវឌ្ឍពីគ្រោះថ្នាក់លើកនេះក៏ជាការខាត់បងរបស់គេដែរលើកនេះយឹមមិនតន់តែព្យាបាលកូនប្រុសរបស់គេឲ្យជាទេថែមទាំងព្យាបាលចិត្តលោភលន់របស់គេទៀតផងលោកបងចាន់លាវចំពោះឈ្មោះអាក្រក់បែបនេះបើសិនជាចង់ឲ្យគេការប្រែនោះខ្ញុំយល់ថាមិនមែនជាការងាយទេការពិតគេឧបត្ថម្ភប្រាក់យឹមដោយសារតែសង្ឃឹមថាថ្ងៃក្រោយហាងរបស់យឹមទៅទិញថ្នាំពីហាងរបស់គេប៉ុន្តែរូបមន្តថ្នាំរបស់លោកអាចារ្យត្រូវតែរសារបានគង់វង្សបើសិនជាហាងថ្នាំបើយឹមដឹងអញ្ចឹងសំណាក់អានលើកយឹមប្រកាសជានឹងមិនបានសុខទេគេថាយើងមានអាវុធសម្ងាត់តែកុំឲ្យគេដឹងនេះជាការពិតណាស់ផ្លែពុត្រីនៅក្នុងដាច់ស្វាគឺមិនងាយរកអូទេអូនអ្នកជំងឺលើកនេះសរុបទៅប្រមាណអ្នកហើយគឺ 51,209 អ្នកឥឡូវនេះអ្នកជំងឺមានការកាត់បន្ថយមកពីយើងការពារបានល្អអ្នកជំងឺបញ្ជូនមកទីនេះព្យាបាលគឺកាត់បន្ថយការឆ្លងជំងឺទៅកាត់អ្នកផ្សេងនៅតាមផ្ទះណាមានថ្នាំសិនសាត់ជឿទៀតសម្រាប់ការពារយ៉ាងយូរតែមួយខែជំងឺនេះនឹងកន្លងផុតអស់ទៅហើយប្រសាណាសូមអគុណលោកអាចារ្យហើយលោកអាចារ្យខ្ញុំមានរឿងមួយដូចជាបញ្ញុលសូមលោកជួយបញ្ញុលផងលោកម្ចាស់ស៊ូលោកនិយាយចោះតាប្រភេទជំងឺឆ្លងនេះមានប្រភពមកពីណាទៅអូខ្ញុំក៏រៀបនឹងយករឿងនេះជម្រាបដល់លោកម្ចាស់តាមការស្រាវជ្រាវរបស់ខ្ញុំជំងឺឆ្លងរីលដាលតាមទឹកហូរទឹកលោកអាចារ្យនិយាយត្រូវទឹកនៅក្នុងនេះប្រាយូរៗទៅនៅមានមេរោគលោកចង់និយាយថាយើងត្រូវតែរៀបចំប្រភពទឹកក៏ប៉ុន្តែកិច្ចការនេះវាមិនងាយទេលោកបងស៊ឺលោកបងស៊ឺវិបហើយលោកបងឆាលៀមមានជំងឺឆ្លងថាម៉េចទៅយើងលោកចាលោកបងឆាលៀមលោកបងចាំមិនទៅហើយស្លាប់ព្រោះជារឿងវាសនាសត្វលើទេវតាទេនៅពេលដែលជំងឺផ្ទុកយូរហើយជាមិនផុតពីត្រូវស្លាប់ស្លាប់ឬមួយរស់ជារឿងធម្មតាអ្នកណាក៏មិនអាចគេចបានដែរលោកបងចាន់លាវក៏មានសន្និការចឹងអីតើលោកបងមានជំងឺតាំងពីពេលណាថ្ងៃរសៀលម្សិលមិញខ្ញុំក៏ចាប់ផ្ដើមរៀបផងគួរផងហេតុអីបានជាមិនប្រាប់ពួកយើងឲ្យដឹងលោកបងស៊ូស៊ឺអាត្មាមិនហ៊ានរំខានលោកបងទេលោកបងនេះតើឆាន់ថ្នាំហើយនៅអាត្មាឆាន់អស់ពីកញ្ចប់ហើយលោកអាចារ្យលោកបងឆាន់លេខឆាន់ថ្នាំហើយមិនបានជាបន្ទូស្រាល
ปัดได้จะกุนชาดเลียวโลกปรังเตียกยุบเตียกไทยนาเดาดับบอลมีตุกือชันบายชันตึกเจี๊ยบทอดตรึแต่เมียกาชลอกจุกือดัวจ้าส้มมีตาจุยพอยังไงขยมสอบธนาบุยกับจอบบ่าโหพายเหมือนกูดนุ่งนึกบีสักคำบ้านมาจับหลังเธอรุ่ยหายนะมาจับหลังเธอจ้าดูอาจารย์ส้มช่วยเลือกอาตมาลำบันเตะลูกบอลชาลิวท่านมาดอลให้ออกคุณลูกบอลสู้สื่อให้มันจำบัดเดนะลูกบอลชาลิวลูกบอลลูกบอลสู้สื่อรู้โดยจิตสลับสลับโดยจิตรู้เนื้อจำกำนับได้ลูกบอลประกันอัตมาเต้กำนับไปจังเอากำนาบมินอัตนัยละอทเวยังนาเอาอารมณ์จะได้สละละเปรสงัดกึดบานเปินชงากูทเวหรือมันกูทเวเปรสงัดกึดบานเปินชงากูทเวหรือมันกูทเวประชาชนชันเลี้ยวประชาชนชันเลี้ยวลูกบอลชันเลี้ยวตึกพลีโดยจิตตึกพเนพกอลวนโดยสำเร็จตุ้งสกอเพลงบรรทุกโดยเปรียอากีเปรียอยู่ลายเยี่ยงหมกดอนบาสเบียร์ตั้งมันตอนปีสเบียร์ในตีนี้ประกาศจะหลังทลายจมเงือกฉลองเติบแต่พอดไอ้เล่านี้ครัวทอมจีดกะหลังตีเตอร์สู้ที่จัดการตะกิจูนให้ได้บ้านเจ็ดสเบียร์ระบองดิฉันมาต้อนมาตอนหันใจช่างแต่เล่านี้เดี๋ยวดิ๊กกี้เอาไว้ได้ยืดได้เยี่ยมบ้านไปดูซุ้มกบเล็กใหญ่สอดนะบาบาดมันไอตีซุ้มกบราบซุ้มกบราบมันไอตีซุ้มกบราบลูกมาจ้าพวกเชื่อมีสัตว์เฮ้ยซุ้มจืดซุ้มจืดบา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 ลูกมาจ้าวังเด็กเชื่อมีสัตว์เฮ้ยซุ้มจืดลูกชิงมีก็ไอช้ำสูบมันเต็มตุกดักสบียงเป็นน้ำมาตาหันเจ้าจิตดอลหอยตัวบทติดสันตูก็บีดจันเตียสอบปิดลุงเจ้าสมานถักช้ำมันจังจัดสงบไปปนแต่สบียงกับพงแต่ลังไพลมาสบียงริชการมาเหมือนตอนที่ปรากฏจะเคาะการถมหายช้ำก็จ้องไอปุกก้อนบทดอลหันเจ้าพลิบพลิบได้ปนแต่เรื่องนี้บทแบนไซหรือช้ำบทเด็กไอไอดาซุ่มลูกกมย่อชีวิตมนุษย์รับสับเหมือนเนี่ยนกกรงหันเจ้าตุกเจียก้าลิงไซอ่อยซ้อเฮ้อขนมลูกเบียดแต่ลูกตีได้สลายไปจีรีเหรอลูกมาจ้าอ๋อซาอยู่ยังไม่ตายวางอีกีมาร์วีรวลตามมือประหารเจคมิสคัมตีลูกมาจ้าการได้เนื้อตีจัดการวางอีช่องบ้านจุบมนุษย์ปีเนี่ยโดยเจตรอบจุบในนะมาอย่างตีเกรอบอันวางอีเข้าปิดทอมได้อายุประหารจะประมาณห้าสิบเปียยังไหมก็บ่ายสามดูจะโกนเจ้าเนี่ยมีนเมื่อเติร์ดดูจะบังปอนใส่อยู่
អ្នកណាទទួលផលច្រើនជាងគេនៅក្នុងពេលដែលមានគ្រោះទុរភកកើតឡើងប្រកាសជាឈ្មោះដែលរក្សាស្បៀងច្រើនបំផុតឲ្យមនុស្សទៅស៊ើបជាសម្ងាត់តើឈ្មោះហានចៅដែលរក្សាស្បៀងទុកនោះមានចំនួនប្រមាណអ្នកម្យ៉ាងទៀតតាមដានបងអៀមមែនទេចាំមើលតើគេប្រាល្បិចអីទៀតបាទខ្ញុំយល់ហើយលោកម្ចាស់ទាំងពីរនេះគឺជាតៅគូចំហុយតែដល់ពិសេសសម្រាប់ពួកលោកម្ចាស់សូមអញ្ជើញពិសាទៅអញ្ជើញពិសាតាមក្តៅក្តៅនេះនេះបើចុកបបបន្តិចទៅមើលអូនសម្លាច់ហីតើនេះជាស្អីទៅទៅតម្រូវម្ចាស់ហងឲ្យគេធ្វើម្ហូបឆ្ងាញ់មកលោកម្ចាស់ពេលនេះកំពុងតែមានការខ្វះខាតនេះហើយគឺជាម្ហូបល្អបំផុតហើយហីនេះនេះហេប្រាប់ពួកឯងទៅឯងទៅហាត់ចៅសួរគេច្បាស់ទៅមើលនៅហាត់ចៅអ្នកណាហ៊ាននិយាយយ៉ាងនេះជាមួយនឹងលោកម្ចាស់ទៀតទៅយើងហើយឲ្យគេធ្វើសាជាថ្មីឡើងវិញទៅចាលោកម្ចាស់អីដាក់ចប់មែនអីបងបងលោកម្ចាស់ខ្ញុំខំអីណាពិសាស្រាប់ទៅផឹកមួយទៀតទៅលោកម្ចាស់មានឃើញទេនៅស្រុកយិនហាហាងស្បៀងដែលរក្សាស្បៀងច្រើនបំផុតគឺគ្រូសាយិនហាងស្បៀងបែបនេះនៅហានចៅគ្រូសាយិនមាន13ហាងរោគតម្បាញមាន10ហាងយិនស៊ីមានកូន2នាក់កូនទី1ឈ្មោះយិនចាងកូនទី2ឈ្មោះយិនអ៊ីតាំងតែកេងប្រវាញ់ប្រជារាស្ត្រក្អេងក្អាងធ្វើបាបបងប្អូនក្នុងស្រុកយ៉ាងព្រៃផ្សៃគ្រូសានេះមានអំណាចខ្លាំងណាស់គេជាអ្នកផ្ដាច់មុខទិញក្រណាត់បាក់ហើយនឹងសូត្រផ្សេងផ្សេងលោះឲ្យរោគតម្បាញជាច្រើនគឺពឹងទៅលើគ្រូសាយិនគ្រូសាយិនរក្សាស្បៀង300000ថាងតាមមានតាក់ទងជាមួយនៅវ៉ាអីទេមានពួកគេនៅឃ្លាំងខាងភីងដែលគេទិញថ្មីគេចំណាយពេលតែមួយថ្ងៃទេគឺក្តាប់សភាពការនឹងហាងឆេងស្បៀងនៅហានជើបានទាំងស្រុងស្បៀងកាន់តែឡើងប្រជារាស្ត្រកាន់តែមានការជ្រួលច្បាស់ចំណាយគ្រួសារនៅមានប្រកាសជានោះគ្នាទិញស្បៀងទុករីឯគ្រួសារក្រីក្រមានតែចំណាយប្រាក់ទៅទិញពីពួកគេវិញលោកម្ចាស់តើយើងធ្វើយ៉ាងម៉េចយើងកំណត់ថ្លៃអង្ករមួយថាំមិនឲ្យលើសពី90កាទេបានចឹងពួកគេមិនលក់ឬមួយថាស្បៀងសម្រាប់លក់នោះប្រកាសជាវិវរធំហើយបើសិនជាអញ្ចឹងរាជការយោងទៅតាមតម្លៃរបស់សាលាក្រុងមួយថាង85កាក់ដើម្បីលក់ឲ្យប្រជារាស្ត្រតាមដែលខ្ញុំដឹងស្បៀងដែលនៅក្នុងឃ្លាំងក៏មិនច្រើនដែរយកទៅលក់សិនចុះពេលដែលអង្គរថ្មីចូលមកដល់ចាំយើងដាក់បំពេញវិញបើតាមស្មានយើងត្រូវការយ៉ាងតិចណាក៏មិនលឿនថាងដែររឿងផ្សេងផ្សេងទូខ្ញុំដោះសារចុះកុំភ្លេចណាត្រូវបែងចែកលិខិតលក់ស្បៀងហើយលក់ស្បៀងតាមលិខិតដើម្បីការពារមនុស្សដូចជាយើងស៊ីទិញស្បៀងពីរាជការហើយយកទៅលក់ដំណាំថ្លៃលោកម្ចាស់នេះជាមធ្យោបាយល្អឥឡូវនេះខ្ញុំទៅឲ្យដំណឹងមន្ត្រីទទួលខុសត្រូវចាត់ចែងស្បៀងនេះអើបងលោកម្ចាស់សុំជឿសុំជឿអើលោកម្ចាស់ល្បីរបស់ស៊ូស៊ឺពិតជាធ្វើបាបយើងមិនឲ្យយើងរកស៊ីកើតមែនកុំភ័យអីស្បៀងដែរនៅក្នុងឃ្លាំងបានតែប្របាត់ថ្ងៃទីណែយើងបើចូលបញ្ចូលហាងផ្សេងផ្សេងឲ្យផ្អាកលក់បរិយៈទៅនេះជារឿងរបស់ពួកលោកគ្មានអីតាក់ទងនឹងយើងទេអូសុំជួយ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 ហើយបែបហៅថាទៅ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 ឯណាបានបាក់នេះគឺបានរបស់ខ្ញុំអើប្រដាក់ទៀតប្រដាក់ទៀតតម្រៀបជួយឲ្យស្រួលបួលអើចូលមកអេកុំជ្រៀតគ្នាកុំជ្រៀតគ្នាហេសុយសិនចុះប៉ុន្មានថ្ងៃទៀតពួកឯងប្រកាសជាយប់មិនចេញទេលោកម៉ាយតើលោកនៅចំណាំខ្ញុំបានទេអាយ៉ាលោកបច្ចាស៊ូទីអេលោកបងខ្ញុំតាមរករបស់យូរហើយណាលោកបច្ចាស៊ូសុខសบายដែរទីសុខសบายទេប៉ុន្តែលោកបងដូចជាចាស់ជាងមុនហើយរយៈពេល20ឆ្នាំទៅហើយមានរឿងអីបច្ចានោះខ្ញុំមកលើកនេះគឺចង់អញ្ជើញលោកបងទៅខ្ញុំចំណាស់នេះទៅហើយអាចធ្វើអីកើតគឺថាសេះចាស់ចំណាំផ្លូវសុំជឿលោកម្ចាស់ស្បៀងនៅក្នុងឃ្លាំងឆាងភីងចិត្តដល់បាត់ហើយកុំអន្តះសាអីស្បៀងនៅស៊ីចៅចិត្តមកដល់ហើយស៊ីចៅបែបហើយលោកម្ចាស់ស៊ូបានត្រៀមរួចហើយនេះគឺជាវិធីសម្ងាត់ដែលមិនអោយគេដឹង
នៅពេលដែលខ្ញុំដឹងថាមានគ្រោះរាំងស្ងួតខ្ញុំក៏សរសេរសម្បត្តិស៊ីចៅប្រជារាស៊ីចៅល្អណាស់ដឹងថាខ្ញុំធ្វើជាមន្ត្រីនៅហានចៅហើយដឹងថាហានចៅមានគ្រោះទុរភកកើតឡើងពួកគេក៏បានយកប្រមមកខ្ញុំខ្ចីអង្គ500,000ថងអាយ៉ាពួកគាត់ជួយយើងបន្តិចទេបន្តត្រឹមតែប៉ុណ្្នឹងទេស្រុកប៊ីចៅក៏ផ្ញើសារបោឲ្យយើងខ្ចីស្បៀង200,000ថងដែរក្រោយពីទទួលសម្បត្តិរបស់លោកម្ចាស់ពួកគាត់ក៏ចាត់ការភ្លាមបានអញ្ចឹងខ្ញុំឈប់មានការបារម្ភតទៅទៀតហើយលើកនេះពួកឈ្មួញដែលចង់កេងប្រវ័ញ្ចប្រាក់ពីប្រជារាស្ត្រប្រកាសជាដឹងខ្លួនជាមិនខានទេឲ្យតែប្រជារាស្ត្រផុតពីការលំបាកលើកនេះឆ្នាំក្រោយទទួលផលល្អពួកឈ្មួញប្រកាសជាខាត់បងធំធ្ងរបើពួកគេដឹងខ្លួនទៅទៅលក់តាមតម្លៃដែលសាលាស្រុកកំណត់បានអញ្ចឹងពួកគេនឹងបានចំណេញខ្លះតែបើមិនអញ្ចឹងទេប្រកាសជាខាត់បងធំធ្ងរហើយបានអញ្ចឹងបងប្អូនត្រកូលយីទាំងពីរផ្អាកលក់អង្ករប្រកាសជាបរាជ័យហើយនៅពេលដែលពួកគេបើកទ្វារឡើងវិញអង្ករបស់ពួកយើងក៏ចាប់ផ្ដើមចុះថ្លៃឲ្យតែទីផ្សារអង្ករនឹងនោះប្រជារាស្ត្រក៏ជប់ដណ្ដើមគ្នាទិញដែរអោះសាយុទៅប្រាប់វ៉ាងអ៊ីថ្ងៃស្អែកឲ្យគេទៅឃ្លាំងសាលាស្រុកបាទលោកម្ចាស់លោកម្ចាស់ក្រុមដឹកជញ្ជូនស្បៀងនៅស៊ីចៅនៅចម្ងាយពីហានចៅតែ50យោជន៍តែប៉ុណ្ណោះល្អពិតជាល្អណាស់លោកម្ចាស់វ៉ាងហើយលោកបាចាឈីងហើយលោកបាចាឈីងតើមានរឿងអីទៀតហើយថ្មីត្បិតទូកដឹកស្បៀងជ្រុះពេលបន្តិចវាមិនទាន់ដល់ពេលតែណែលោកបាចាវ៉ាងលោកបាចាស៊ូអញ្ជើញលោកទៅឃ្លាំងពិនិត្យបន្តិចអីនេះនេះបើនេះថាម៉េចទៅដល់គង់តែដឹងទីអឺអឺមកសៃតាស្រួលពូលណាតាស្រួលពូលណាស្រួលអាយយកទៅខាងស្ដាំខាងស្ដាំទៅសក់កន្លែងឆ្នោតណាណាបាទបាទបាទខាងស្ដាំខាងស្ដាំរទេះដាក់កោចុះហើយកោចេញទៅកាលើហើយញប់ដៃញប់ជើងឡើងណាអស់ហើយពីថ្ងៃតទៅពូយើងតែខ្វាក់ទៅហើយឲ្យតែពូយើងឆ្លងផុតពីគ្រោះថ្នាក់នេះឆ្លងផុតពូយើងលោកម្ចាស់ស៊ូតើមានអីចង់ផ្ដាប់ខ្ញុំទីលោកម្ចាស់បាទថ្ងៃនេះខ្ញុំសូមឲ្យលោកម្ចាស់មកទីនេះដើម្បីមើលឲ្យបានច្បាស់លោកបច្ចាស៊ូពិតជាពូកែអស់ចោលមែនប្រជារាស្ត្រពិតជានិយាយត្រូវបើយើងមិនកាប់ជោគទេអ្នកផ្សេងគេនឹងកាប់លោកពិចារណាខ្លួនឯងទៅក្នុងរយៈពេល10ថ្ងៃអង្គរទិញតម្លៃមួយលានកាក់បើសិនជាមកមិនតាន់ពេលទេខ្ញុំនឹងប្តឹងថាលោកធ្វើការមានការធ្វេសប្រហែសI'm not afraid to die.